សូមស្វាគមន៍បងប្អូនមកកាន់ The Story Podcast អេពីសូតទី5រឿងថ្ងៃនេះគឺកើតឡើងនៅសន្តាគារមួយនៅឯប៉ោយប៉ែតកាលពីប្រមាណ10ឆ្នាំជាងមុនហើយម្ចាស់សាច់រឿងនឹងគឺឈ្មោះណារ៉ាគាត់មានមុខរបរជាអ្នកលេងតន្ត្រីបាទគាត់កាន់ហ្គីតាជាអ្នកច្រៀងចម្រៀងអីអញ្ចឹងទៅហើយក្រុមរបស់គាត់នឹងមានគ្នា6នាក់បងប្អូនដែលត្រូវទៅលេងតន្ត្រីនៅហាងរបស់គេជាប្រចាំអញ្ចឹងណាតាំងពីម៉ោង9យប់រហូតដល់ម៉ោង1យប់អញ្ចឹងទៅហើយរឿងនឹងគួរឲ្យខ្លាចខ្លាំងមែនទែនតែម្ដងអរគុណបងប្អូនដែលបានផ្ញើរឿងរ៉ាវដែលតាក់ទងជាមួយនឹងបទពិសោធន៍ផ្ទាល់ខ្លួនមកភ័យរបស់យើងច្រើនមែនទែនតែម្ដងខ្ញុំមិននឹងធីមការងារកំពុងតែព្យាយាមធ្វើយ៉ាងណាបាទបន្ថែមបន្ថយសាច់រឿងទាំងអស់នោះដើម្បីឲ្យស្ដាប់ទៅវាតាក់អារម្មណ៍របស់យើងហើយនឹងភ័យខ្លាចទៅជាមួយគ្នាផងដែរតែអរគុណខ្លាំងមែនទែនក្នុងការដែលផ្ញើរឿងរ៉ាវទាំងអស់នោះមកកម្មវិធីរបស់យើងថ្ងៃហ្នឹងគឺនាំមកជូនដោយ The Perfect Combination Fashion ទាំងស្បែកជើងមនុស្សប្រុសមនុស្សស្រីកាបូបយួរដៃអីហ្នឹងគឺបងប្អូនអាចស្វែងរកបាននៅ Perfect Combination គឺជា Fashion ដែលខ្ញុំធ្វើការសហការគ្នាជាមួយនឹងរោងចក្រផលិតស្បែកនៅឯប្រទេសអូស្ត្រាលីខ្ញុំចូលចិត្ត Brand ហ្នឹងខ្លាំងមែនទែនប្រើប្រាស់អស់រយៈពេលជាង3ឆ្នាំហើយតម្រាំទៅញ៉ែគេមកបានទីបំផុតយើងក៏អាចយកហាងហ្នឹងមកដាក់នៅក្នុងផ្សារទំនើបអូឡាំផ្សារមកបានអញ្ចឹងបងប្អូនអាចទៅលអាចទៅសាកសួរព័ត៌មាននៅឯ store របស់យើង The Perfect Combination នៅឯផ្សារ Olympia Mall ក៏បានឬក៏តាក់ទងទៅតាម page link ដែលខ្ញុំដាក់នៅក្នុងប្រអប់ comment ខាងក្រោមអញ្ចឹងណារ៉ានៅល្បាក់ម៉ោង11យប់ហ្នឹងគឺជាម៉ោងសម្រាករបស់ពួកគាត់ហើយធម្មតានៅខាងសន្តាគារតែងតែផ្ដល់ជាបន្ទប់មួយដើម្បីឲ្យពួកគាត់បានសម្រាកអញ្ចឹងណារ៉ាធម្មតាគាត់អាចរើបន្ទប់ស្នាក់នៅបានដោយខ្លួនឯងប៉ុន្តែដោយសារតែថ្ងៃហ្នឹងគឺជាថ្ងៃបុណ្យទានអញ្ចឹងធ្វើឲ្យបន្ទប់នៅក្នុងសន្តាគារមួយហ្នឹងគឺពេញទាំងអស់តែម្ដងមានតែបង្ខំចិត្តទំនេរឲ្យមួយណាយកឲ្យមួយហ្នឹងមិនចឹងបាទហើយបន្ទប់ដែលនៅសល់ហ្នឹងគឺស្ថិតនៅជាន់ទី4គឺបន្ទប់លេខ409នៅពេលដែលចូលទៅដល់បន្ទប់ហ្នឹងភ្លាមណារ៉ាគាត់មានអារម្មណ៍មិនស្រួលបាត់ទៅហើយដោយសារតែសភាពបន្ទប់ហ្នឹងគឺរាងចាស់មានតែគ្រែធំរាង4ជ្រុងធម្មតាហើយនឹងតុគ្រឿងសំអាងមួយព្រមទាំងមានម៉ាស៊ីនត្រជាក់បង្កប់ពីដានមិនមែនជាម៉ាស៊ីនត្រជាក់ដែលផុសផុសឲ្យយើងមើលឃើញរាងនោះទេគាត់ចង់ដូរណាស់តែដូរមិនកើតអញ្ចឹងក៏ទ្រាំសម្រាកនៅទីនោះសិនទៅម្យ៉ាងគឺមានពេលសម្រាកត្រឹមតែ30នាទីតែប៉ុណ្ណោះមុននឹងគាត់នឹងចេញទៅសម្ដែងបន្តអញ្ចឹងណាពួកគាត់អត់បានគេងទេនៅពេលនោះបងប្អូនគឺគាត់នាំគ្នាលេងបៀនៅលើក្រែនោះតែម្ដងនៅពេលនោះសក់សក់អ្នកកាន់ហ្គីតាម្នាក់ឈ្មោះថាទីគាត់សង្កេតឃើញថាមានក្រណាត់អវ័យសសលេចចេញពីពិដានតាមប្រឡោះម៉ាស៊ីនត្រជាក់ហ្នឹងអញ្ចឹងណាហ្នឹងហើយគាត់ក៏ងើបដើម្បីទៅចាប់ទាញមកថាតើជាក្រណាត់អវ័យតែនៅពេលដែលគាត់កាន់ទាញហ្នឹងកាន់តែវែងទៅវែងទៅវែងឡើងចង់ធ្លាក់ដល់អត់ក្រូរីឯណារ៉ាវិញនៅពេលដែលកំពុងតែលេងបៀហ្នឹងគាត់ឃើញទីកំពុងតែធ្វើអវ័យមិនដឹងគាត់ក៏ស្រែកសួរថាធ្វើអីហ្នឹងទីក៏តបវិញថាអត់ដឹងដែរចាំឡើងដោះមើលសិនទីក៏សម្រេចចិត្តទៅយកកៅអីឡើងដោះអាកបាំងមុខរបស់ម៉ាស៊ីនត្រជាក់ចេញលេងស្រាប់តែពេលនោះដៃម្ខាងកាន់គម្របម៉ាស៊ីនត្រជាក់តែភ្នែករបស់គាត់នឹងបានសម្លឹងទៅប្រឡោះម៉ាស៊ីនត្រជាក់នឹងសម្លឹងបែបផ្លឹកតែម្ដងអស់រយៈពេលជាង30វិនាទីអ្នកទាំងអស់គ្នាដោយគាត់ឃើញអ្វីម្យ៉ាងនៅក្នុងប្រឡោះនឹងអញ្ចឹងក្រោយមកទីអត់បាននិយាយអ្វីទាំងអស់តែម្ដងចុះពីកៅអីបែបស្ងាត់ស្ងាត់ហើយក៏យកអាគម្របម៉ាស៊ីនត្រជាក់នឹងដាក់នៅលើអត់ហើយបែរមកនិយាយជាមួយនឹងក្រុមថាពួកបងបងខ្ញុំមានការរវល់បន្តិចអញ្ចឹងខ្ញុំចុះទៅក្រៅមុនហើយណាហើយអ្នកលេងស្គរម្នាក់ឈ្មោះថាសិតនៅក្នុងក្រុមនឹងដូចគ្នាក៏និយាយថាហើយបញ្ញាប់ចុះទៅណាមកលេងជាមួយគ្នាសិនមកចាំចុះទៅជាមួយគ្នានៅសល់ជាង20នាទីទៀតឯណោះទីក៏តបវិញថាអូមិនអីទេបងខ្ញុំចង់ទៅរកអីញ៉ាំបន្តិចឃ្លានហើយចាំបងបងចុះមកតាមក្រោយមកខ្ញុំទៅហើយអញ្ចឹងធ្វើឲ្យនៅក្នុងបន្ទប់នឹងនៅសល់គ្នាត្រឹមតែ5នាក់តែប៉ុណ្ណោះហើយនៅក្នុងចំណោមទាំង5នាក់នឹង4នាក់លេងបៀម្នាក់ទៀតនឹងគឺអត់បានលេងទេកំពុងតែអានសៀវភៅរឿងដល់ពេលដែលទីបិទទ្វារភឹងម្នាក់ដែលកំពុងតែអានសៀវភៅរឿងនឹងឈ្មោះថាវុធីគាត់ថាចង់ទៅដែរគាត់ក៏ប្រញាប់ងើបទៅបើកទ្វារមើលថាតើទីបានចេញទៅបាត់នៅស្រាប់តែទីបានចេញទៅបាត់ទៅហើយដល់ពេលអញ្ចឹងទៅគាត់ក៏គិតថាអឺខ្ជិលទៅព្រោះមិនចង់ទៅម្នាក់ឯងទេក៏បិទទ្វារត្រឡប់មកវិញអញ្ចឹងទៅនៅពេលដែលគាត់ត្រឡប់មកវិញហ្នឹងវុធីក៏បានក្រឡេកទៅមើលប្រឡោះម៉ាស៊ីនត្រជាក់ដែលបើកទុកចោលនោះគាត់ក៏មានអាការៈដូចទីបេះបិទគឺផ្លឹកឆកាំងមួយស្របក់គាត់ក៏បែរទៅប្រាប់ក្រុមរបស់គាត់វិញថាអញ្ចឹង
អញទៅតាមទីសិនហើយណាពួកហែងនៅលេងបន្តទៀតទៅចាំតិចទៀតចាំជួបគ្នានៅខាងក្រោមគឺគាត់អត់បាននិយាយថាគាត់ឃើញអ្វីទេហើយក៏អត់បានស្រែកលោឡាអីដែរទៅបែបស្ងាត់ស្ងាត់តែម្ដងតែនៅពេលនោះសិតមានអារម្មណ៍ថារឿងចម្លែកគាត់ក៏ក្រឡេកមើលទៅប្រឡំម៉ាស៊ីនត្រជាក់ហ្នឹងណាហើយក៏និយាយថាចំឲ្យពួកហ្នឹងយកគម្របម៉ាស៊ីនត្រជាក់របស់គេចេញមិនបិទឲ្យគេវិញសិតក៏ហៅមិត្តម្នាក់ទៀតឲ្យមកជួយដោយសិតហ្នឹងយកគម្របទៅព្យាយាមបិទឲ្យត្រូវងាមអញ្ចឹងណាហើយឲ្យម្នាក់ទៀតហ្នឹងជួយទប់កៅអីស្រាប់តែទាំងពីរអ្នកហ្នឹងបានងើយមើលទៅប្រឡោះខាងលើហ្នឹងហើយពួកគេក៏មានអាការៈដោយពីរអ្នកមុនអញ្ចឹងគាំងផ្លឹកមួយស្របក់ហើយភ្នែករៀងស្លើស្លើបន្ទាប់មកក៏បែរនិយាយជាមួយនឹងណារ៉ាហើយនឹងម្នាក់ទៀតដែលអង្គុយនៅលើក្រែហ្នឹងថាពួកអញក៏ទៅមុនដែរវើយពួកគេទាំងពីរអ្នកទម្លាក់គម្របម៉ាស៊ីនត្រជាក់ហ្នឹងនៅលើឥដ្ឋតែម្ដងរត់ចេញទៅបាត់ភ្លៀមភ្លៀមតែម្ដងដោយមិននិយាយអ្វីទាំងអស់ពេលហ្នឹងគឺធ្វើឲ្យណារ៉ាចាប់ផ្ដើមភ្ញាក់ផ្អើលហើយគាត់គិតថាហេតុអ្វីបានជាម្នាក់ម្នាក់នាំគ្នាផ្លឹកមើលទៅប្រឡំម៉ាស៊ីនត្រជាក់ហ្នឹងរួចរត់ចេញទៅដល់ពេលហើយដែលណារ៉ានិងសិស្សប្អូនម្នាក់ទៀតហ្នឹងនាំគ្នាទៅមើលថាតើមានស្អីនៅក្នុងប្រឡំម៉ាស៊ីនត្រជាក់ហ្នឹងដោយការសង្ស័យនៅក្នុងចិត្តខ្លាំងមែនទែនស្រាប់តែពួកគាត់ទាំងពីរអ្នកបានមើលឃើញគឺកាំងដូចគ្នាអ្នកទាំងអស់គ្នាដោយសារតែគាត់បានឃើញនារីម្នាក់កំពុងតែអង្គុយអោនក្បាលបាទតាមប្រឡំម៉ាស៊ីនត្រជាក់នឹងឯងដោយកែវភ្នែកបោកធំធំយ៉ាងក្រហមសម្លឹងមករកពួកគេតែម្ដងស្ថានភាពរបស់នារីម្នាក់នឹងគឺស្លៀកពាក់ពណ៌សដោយជើងរបស់គាត់នឹងកន្ធែកចង្កោងមកមុខហើយជន់កែមពីដានតាមប្រឡំម៉ាស៊ីនត្រជាក់នឹងឯងចង្កេះរបស់គាត់គឺទល់ជាមួយនឹងជញ្ជាំងហើយដោយសារតែពីដានម៉ាស៊ីនត្រជាក់វាអត់ធំទេបងប្អូនគឺថាសម្លឹងចុះមកក្រោមជាមួយនឹងទឹកមុខស្លេកស្លាំងអត់ឈាមតែម្ដងហើយការអង្គុយច្បត់ជើងរបស់គាត់នឹងអត់ទំនងទេបងប្អូនដូចមានអណាចាក់កដៃកជើងរបស់គាត់នឹងកាច់តែម្ដងណាហើយញាត់ចូលទៅក្នុងនឹងបាទហើយស្ថានភាពពេលហ្នឹងណារ៉ាគឺកៀងស្ដោកតែម្ដងបងប្អូនណាមួយដោយសារតែនៅក្នុងបន្ទប់ហ្នឹងពន្លឺភ្លើងគឺមិនសូវភ្លឺខ្លាំងទៅទៀតដោយសារតែបន្ទប់ចាស់អញ្ចឹងណាតែពេលហ្នឹងគាត់ខំប្រឹងតាំងអារម្មណ៍រួចក៏បែរទៅប្រាប់សិស្សប្អូនរបស់គាត់ថាហាមរត់ហាមស្រែកដាច់ខាតបើមិនអញ្ចឹងទេយើងអាចធ្វើឲ្យគេដឹងថាពួកយើងបានឃើញគេជាជាពុំខានទាំងពីរអ្នកក៏សម្រេចចិត្តដើរបែកថ្នមថ្នមបើកទ្វារបន្ទប់រួចក៏រត់ចុះក្រោមមួយទំហឹងតែម្ដងបាទសម្រួលអារម្មណ៍បានបន្តិចពួកគេក៏បានទៅសួរបុគ្គលិករបស់សន្តាគារថាអូននៅកន្លែងហ្នឹងបុគ្គលិកណាដែលធ្វើការយូរជាងគេបងសុំជួបបានអត់រីឯខាងបុគ្គលិកវិញក៏សួរថាមានការអីមែនបងណារ៉ាក៏តបវិញថាអត់អីទេបងគ្រាន់តែចង់ជួបនិយាយជាមួយគាត់បន្តិចខាងបុគ្គលិកក៏បានទៅហៅអ៊ំស្រីបោះសម្អាតម្នាក់ព្រោះគាត់ធ្វើការនៅហ្នឹងយូរជាងគេនៅពេលដែលអ៊ំស្រីនោះមកដល់ណារ៉ាក៏បានសួរទៅអ៊ំស្រីនោះថាអ៊ំធ្វើការបោះសម្អាតនៅសន្តាគារហ្នឹងគ្រប់ជាន់ជារៀងរាល់ថ្ងៃតែអ៊ំធ្លាប់មានឃើញអ្វីប្លែកប្លែកទេជាពិសេសនៅជាន់ទី4ណាអ៊ំស្រីម្នាក់ហ្នឹងមុនដំបូងធ្វើអាការៈគួរឲ្យសង្ស័យមែនតើគឺថាគាត់បដិសេធគ្រប់យ៉ាងថាគាត់បានឃើញអីទេមានអីមែនតែពេលនោះគឺណារ៉ាក៏ប្រាប់ថាអ៊ំកំលាក់ខ្ញុំអីខ្ញុំបានឃើញអីអ៊ំប្រាប់ខ្ញុំតាមត្រង់មកខ្ញុំអត់ទៅប្រាប់ណាគេតទេដោយសារតែពួកខ្ញុំបានជួបរួចមកហើយគឺជួបផ្ទាល់តែម្ដងហើយណារ៉ាបានរ៉ាយរ៉ាប់សពគ្រប់បែបយ៉ាងពីរឿងដែលពួកគេបានជួបអញ្ចឹងណាអ៊ំស្រីម្នាក់ហ្នឹងក៏គិតថាពួកគេប្រហែលជាបានជួបប៉ັດប្រកាសហើយអញ្ចឹងអ៊ំស្រីម្នាក់ហ្នឹងក៏សម្រេចចិត្តនិយាយប្រាប់ពីរឿងប៉ັດដែលកើតឡើងនៅក្នុងសន្តាគារនោះគាត់ប្រាប់ថាមួយឆ្នាំមុនពេលដែលគាត់ចូលមកធ្វើការនៅសន្តាគារនេះហ่ะសន្តាគារហ្នឹងធ្លាប់ផ្ដល់សេវាកម្មផ្លូវភេទតាមបែបសម្ងាត់ហ្នឹងហើយមានតែភ្ញៀវ VIP ជាសេដ្ឋីជាជនជាតិបរទេសថៃចិនអីប៉ុណ្ណោះដែលដឹងរឿងហ្នឹងហើយថ្ងៃមួយហ្នឹងមានជនបរទេសម្នាក់បានយកក្មេងស្រីមកកេងជាមួយនៅជាន់ទី4បន្ទប់លេខ409ក្មេងស្រីម្នាក់ហ្នឹងស្លៀកឈុតពណ៌សទទួលភ្ញៀវនៅកន្លែងលុបប៊ីហើយនាងម្នាក់ហ្នឹងស្អាតណាស់មានដៃជើងស្រឡូនមើលទៅរឹកពីសភាពរៀបសារទេដល់ពេលអញ្ចឹងទៅវាដូចជាអ្វីដែលណារ៉ានិងមិត្តភ័ក្តិរបស់គេបានជួបអញ្ចឹងអ្នកទាំងអស់គ្នាគាត់បន្តថាដល់ពេលជនបរទេសនោះយកក្មេងស្រីម្នាក់ហ្នឹងទៅស្រាប់តែមានរឿងឃាតកម្មកើតឡើងគឺគាត់បានសម្លាប់ក្មេងស្រីម្នាក់ហ្នឹងដោយអាកកកាត់ក្បាលយកទៅញាត់នៅក្នុងប្រឡោះម៉ាស៊ីនត្រជាក់ហ្នឹងតែម្ដងអូក្រោយសម្លាប់កូនស្រីនឹងហើយជនបរទេសនឹងក៏សម្លាប់ខ្លួនឯងទៅតាមដែរអញ្ចឹងណាក្រោយប៉ូលីសបានស៊ើបអង្កេតមកទើបដឹងថាទាំងពីរអ្នកនឹងធ្លាប់ជាសង្សារនឹងគ្នាពីមុនមកតែមានបញ្ហាប្រចាំគ្នានៅពេលដែលឃាតករម្នាក់នឹងយកនាងទៅគេងជាមួយនឹងនាងបានបដិសេធប៉ុន្តែត្រូវបានមេការបញ្ជាអញ្ចឹងណាអញ្ចឹងនាងមិនអាចបដិសេធបាននោះទេព្រោះស៊ីប្រាក់ខែគេ
ហើយនៅពេលដែលឡើងទៅនឹងក៏មានឆ្លោះគ្នាសម្លេងតូចសម្លេងធំដាក់គ្នាបន្ទាប់មកក៏មានក្តីឃាតកម្មកើតឡើងទៅនៅពេលនោះកាន់តែគួរឲ្យខ្លាចនឹងគឺនៅពេលដែលប៉ូលីសគាត់មកពិនិត្យមានសាកសពដល់តែ2ប៉ុន្តែខាងស្រីអត់មានក្បាលទេគេព្យាយាមរកក្បាលនឹងរហូតដល់3ថ្ងៃឯណោះទើបរកឃើញថាក្បាលរបស់សាកសពនារីនឹងត្រូវបានជន់បែកដល់យកទៅញាត់តាមប្រឡោះម៉ាស៊ីនត្រជាក់បាទតាមប្រឡោះពិដាននឹងតែម្ដងអូអ៊ំស្រីម្នាក់នឹងគាត់បាននិយាយថាចុះពួកអូនឯងទៅគេនៅក្នុងបន្ទប់នឹងបានដោយរបៀបណាក្រៃបន្ទប់នឹងគេបិទផ្លាកហាមចូលហើយតើណារ៉ាក៏ប្រាប់ថាខ្ញុំក៏អត់ដឹងដែរអ៊ំពីព្រោះថាខាងសន្តាគារឲ្យខ្ញុំទៅគេនៅនឹងអ៊ំស្រីក៏តបវិញថាធម្មតាបន្ទប់នឹងគឺបិទផ្លាកពីមុខតែម្ដងអត់ឲ្យអ្នកណាគេចូលទៅគេនៅទីនោះទេបាទពេលនឹងគឺណារ៉ាខឹងខ្លាំងមែនទែនខឹងខាងសន្តាគារតែម្ដងហើយណារ៉ាបានគិតក្នុងចិត្តថាខ្លួនមិនដែរជឿរឿងអញ្ចឹងទេយល់ហើយពាក្យថាអ្នកមិនបានជួបផ្ទាល់គ្មានថ្ងៃអ្នកយល់ពីអារម្មណ៍មួយនេះទេតែអ្វីដែលគួរឲ្យសោកសៅជាងនេះនោះគឺមិត្តភ័ក្តិរបស់គាត់ក្រោយពីហេតុការណ៍ទាំងអស់ហ្នឹងគឺស្លាប់បណ្ដាក់គ្នាតែម្ដងត្រឹមតែរយៈពេល3ថ្ងៃមានមិត្តរបស់គាត់ហ្នឹងស្លាប់បាត់បង់ជីវិតទៅហើយហើយគាត់ដំបងឡើយក៏គាត់មិនគិតដែរថាតាក់ទងជាមួយនឹងរឿងខ្មោចទាំងអស់ហ្នឹងប៉ុន្តែនៅពេលដែលស្លាប់បណ្ដាក់គ្នាដល់អ្នកទី3ដល់អ្នកទី4ទើបគាត់ចាប់ផ្ដើមភ័យខ្លាចហើយក៏រត់ទៅរកគេជួយហើយរឿងរ៉ាវនោះគឺអ្នកដែលបាត់បង់ជីវិតដំបងគេតែម្ដងនោះគឺទីនឹងឯងគាត់គឺជាបុគ្គលដែលឃើញខ្មោចមុនគេណាប្អូនទីដែលកាន់ហ្គីតាហ្នឹងបានសម្លាប់ខ្លួនត្រឹមតែ3ថ្ងៃតែប៉ុណ្ណោះក្រោយបានជួបរឿងរ៉ាវទាំងអស់នោះមូលហេតុហ្នឹងគឺគាត់បានឆ្លោះគ្នាជាមួយនឹងសង្សាររបស់គាត់ហើយទាញកំភ្លើងយកមកចលោក្បាលខ្លួនឯងអញ្ចឹងណាតែនៅពេលហ្នឹងមិនដឹងជាមានអីកើតឡើងទេគាត់បានរៀកៃបាញ់ខ្លួនឯងស្លាប់ទៅពេលហ្នឹងគឺណារ៉ាក៏នៅក្នុងហេតុការណ៍នោះដែរគាត់ដឹងច្បាស់ណាស់ថាទីគ្រាន់តែគំរាមតែប៉ុណ្ណោះមិនមានចេតនាបាញ់ខ្លួនឯងសម្លាប់ទេប៉ុន្តែពេលហ្នឹងគឺគាត់ហាមអត់ទាន់គាត់សោកសៅខ្លាំងមែនទែនរីឯអ្នកទី2វិញគឺឈ្មោះវុធីតែមួយខែក្រោយទីស្លាប់តែប៉ុណ្ណោះគាត់បានសម្លាប់ខ្លួនដូចគ្នាមូលហេតុក៏ឆ្លោះគ្នាជាមួយសង្សារដែរគឺថាវុធីអត់ព្រមចុះពីខុនដូរបស់ខ្លួនច្រើនថ្ងៃមែនទែនរហូតដល់អ្នកជិតខាងមកប្រាប់ថាពួកគេធំក្លិនស្អុយចម្លែកមែនទែនហើយពួកគេក៏បានទៅប្រាប់សន្តិសុខឲ្យមកមើលអញ្ចឹងណាដល់គេគាត់ទ្វារចូលទៅមើលក៏ឃើញសាកសពវុធីដេកស្លាប់រលួយបាត់ទៅហើយគឺរលួយខ្លាំងតែម្ដងហើយវិធីបានលេបថ្នាំសម្លាប់ខ្លួនដល់អ្នកទី3ហ្នឹងគឺសិតគាត់បានលោតទឹកសម្លាប់ខ្លួនព្រោះតែតូចចិត្តជាមួយអ្នកផ្ទះរឿងផ្សេងទេរីឯអ្នកទី4វិញហ្នឹងគឺត្រូវឡានបុកស្លាប់គាត់អត់ទាន់មានសង្សារអត់មានបញ្ហាមួយអ្នកផ្ទះទេហើយណាមួយគាត់គឺជាមនុស្សដែលចូលចិត្តបើកលឿនស្រាប់អញ្ចឹងបងប្អូនដល់អញ្ចឹងទៅគេក៏មិនដឹងដែរថាតើរឿងរ៉ាវទាំងអស់ហ្នឹងវាតាក់ទងគ្នាដែរឬអត់ហេតុការដែលបាត់បង់មិត្តភ័ក្តិ4នាក់បណ្ដាក់គ្នាបែបនេះវាធ្វើឲ្យណារ៉ាមានអារម្មណ៍ថាខ្លាចខ្លាំងមែនទែនតែម្ដងហើយឥឡូវនេះនៅរស់តែណារ៉ានិងសិស្សប្អូនចុងក្រោយម្នាក់តែប៉ុណ្ណោះហើយសិស្សប្អូនម្នាក់ទៀតហ្នឹងក៏គាត់ភ័យខ្លាចដែររហូតដល់ថ្នាក់គ្នារត់ទៅនៅប្រទេសថៃបាទដើម្បីគេចវេះពីបញ្ហាទាំងអស់ហ្នឹងអញ្ចឹងបងប្អូនដល់ពេលអញ្ចឹងទៅណារ៉ានិងសិស្សប្អូនម្នាក់ហ្នឹងតែងតែនិយាយជាមួយគ្នាជារឿយៗព្រោះអត់ដឹងថាថ្ងៃណាខ្មោចហ្នឹងនឹងមកយកពួកគេនោះទេក្រោយមកទៀតណារ៉ាក៏ចាប់ផ្ដើមគិតថារឿងហ្នឹងលែងជារឿងតូចតាចហើយគេដេកមិនលក់បក់មិនលហើយអាចជារឿងដែលប៉ះពាល់ដល់ជីវិតគេអញ្ចឹងហើយគាត់ក៏បានទៅប្រឹក្សាជាមួយនឹងលោកគ្រូចៅអធិការវត្តមួយដែលគាត់នឹងគ្រួសាររបស់គាត់ជឿខ្លាំងមែនទែនគឺគោរពគាត់តាំងពីណាពីណីមកនៅឯខេត្តសៀមរាបពេលទៅដល់ហ្នឹងលោកតាក៏គាត់ធ្វើការតាំងសមាធិស្មឹងស្មាទៅហើយគាត់បានឆ្លើយតបមកវិញថាកំកិតដល់គេច្រើនពេកដោយសារតែខ្មោចស្រីម្នាក់ហ្នឹងគឺអាឃាតខ្លាំងណាស់គេមានគំនុំគំគួនដោយសារតែត្រូវបានគេសម្លាប់យ៉ាងព្រៃផ្សៃតែណារ៉ាក៏តបវិញថាកណាធ្វើអត់បានទេលោកតាសភាពមុខកាយវិការទាំងសម្លៀកបំពាក់របៀបដែលគាត់អង្គុយនៅក្នុងប្រឡោះម៉ាស៊ីនត្រជាក់ហ្នឹងនៅដកជាប់កៅភ្នែកនិងខួរក្បាលរបស់គេបំភ្លេចចោលអត់បានតែម្ដងពោលឲ្យតែបិទភ្នែកគឺលិចមុខនារីម្នាក់ហ្នឹងចេញមកតែម្ដងអញ្ចឹងពេលហ្នឹងលោកតាក៏បានតបថាចេះទៅអាត្មានឹងធ្វើកម្មវិធីមួយមនុស្សរស់បដូរមនុស្សស្លាប់បាទដោយកម្មវិធីនឹងត្រូវឲ្យណារ៉ាទៅដេកនៅក្នុងរណ្ដៅសាកសពរបស់អ្នកដែលស្លាប់ដែលគេបានប្រើប្រាស់រួចហើយអញ្ចឹងណាហើយលោកតាក៏ធ្វើពិធីសូត្រមន្តគាថារបស់គាត់ហើយក៏យកទឹកមន្តនឹងមកឲ្យណារ៉ាងូតណារ៉ាផឹកហើយយកទៅផ្ទះដើម្បីផឹកបន្តជាប់គ្នា7ថ្ងៃបន្ទាប់មកពេលវេលាកន្លងទៅជាង2អាទិត្យក៏មិនមានរឿងរ៉ាវអ្វីកើតឡើងអាក្រក់ដែរហើយណារ៉ាក៏ចាប់ផ្ដើមរៀងភ្លេចមុខខ្មោចស្រីម្នាក់នឹងបន្តិចម្ដងដែរ
មកដល់ពេលនេះជាង10ឆ្នាំទៅហើយទាំងណារ៉ាហើយនិងសិស្សប្អូនដែលនៅប្រទេសថៃហ្នឹងក៏ត្រឡប់មកនៅខ្មែរវិញដែរហើយមិនមានអ្វីអាក្រក់កើតឡើងចំពោះពួកគេនោះទេរីឯខាងសន្តាគារហ្នឹងមិនមែនគេមិនហៅគ្រូទៅចាត់ចែងទេប៉ុន្តែទោះបីជាហៅគ្រូហៅព្រះសង្ឃទៅស្រោចទឹកបណ្ដេញខ្មោចមកក៏ដោយគេនៅតែមិនអាចធ្វើអ្វីបានជាមួយនឹងខ្មោចស្រីមួយហ្នឹងបាទហ្នឹងហើយហើយនេះគឺជារឿងរ៉ាវទាំងអស់ដែលប្អូនណារ៉ាបានជួបផ្ទាល់នៅឯសន្តាគារនៅឯទីក្រុងប៉ោយប៉ែតហើយក៏ដូចជាការបាត់បង់មិត្តភ័ក្តិទៅយ៉ាងស្រណោះស្រណោកការស្លាប់របស់ពួកគេក៏យើងមិនដឹងដែរថាតាក់ទងជាមួយនឹងខ្មោចស្រីនោះឬក៏យ៉ាងណាបងប្អូនហើយរឿងនេះក៏ជារឿងដែលខ្ញុំចូលចិត្តបំផុតមួយដែរដោយសារតែស្ដាប់ហើយយើងគិតសម័យរូបភាពណាគឺគួរឲ្យខ្លាចខ្លាំងមែនទែនគឺយើងឃើញរូបភាពខ្មោចស្រីនឹងនៅនឹងភ្នែកយើងតែម្ដងបាទអញ្ចឹងទេបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តស្ដាប់សាច់រឿងបែបនេះកុំភ្លេចចុច Subscribe Like Follow ហើយនឹង Share រឿងរ៉ាវទាំងអស់នេះឲ្យបានច្រើនច្រើនផងបើសិនជាមានរឿងរ៉ាវបបិសោតណាដែលគួរឲ្យខ្លាចអ្នកទាំងអស់គ្នាអាចចែករំលែកបបិសោតនៅខាងក្រោម Comment នឹងបានអញ្ចឹងរឿងរ៉ាវសម្រាប់យើងរីករាយនេះគឺចប់ត្រឹមតែប៉ុណ្ណឹងអរគុណច្រើនក្នុងការតាមដាន The Story Podcast Episode វគ្គ5នេះហើយចាំជួបគ្នានៅ Episode បន្តបន្តទៀតSome